Gatling. Gatling, the cyborg communication. Formation, Dell Corporation. ចូលលោកស្រីជាទីគ្រប់នឹងជាទីមិត្តត្រីចាដើម្បីជាបែកកាន់តែច្បាស់ថាតើក្រុមវងដងលពោជានរណានឹងជាក្រុមអ្វីហើយមានសកម្មភាពអ្វីខ្លះនៅក្នុងសង្គមនោះសូមស្ដាប់នៅបទសម្ភាសន៍របស់នាងខ្ញុំជាមួយនឹងសមាជិកក្រុមវងសង្ឃលពោដែលមានដូចតទៅនេះចាជាដំបូងនាងខ្ញុំសូមជម្រាបសួរនាងខ្ញុំឈ្មោះដារីកាមកពីព្រះសហគមន៍ប៉ៃលិនហើយក្រុមរបស់នាងខ្ញុំបានបង្កើតរយៈពេល3ឆ្នាំហើយក្រុមខ្ញុំមានសកម្មភាពជាច្រើននៅក្នុងខេត្តប៉ៃលិនដែរក្រុមរបស់ខ្ញុំមានសកម្មភាពដូចជាជួយអ្នកក្រីក្រសួរសុខទុក្ខអ្នកជំងឺតាមទីពេទ្យនៅតាមផ្ទះជាពិសេសចាស់ជរាហើយម្យ៉ាងទៀតក្រុមខ្ញុំបានផ្តល់ចំណីអាហារដល់ភាគច្រើនជាមនុស្សវិកលចរិតច្រើនដែលសារគាត់ចេញមកពីប្រទេសថៃហើយនិយាយចំទៅគឺសុទ្ធសឹងតែជាការងារមួយដែលសម្រាប់យើងអាចនិយាយថាជាសង្គមស្វាអប់ខ្ពើមខ្ញុំបានចូលរួមក្នុងសកម្មភាព SAVP បានផ្លាស់ប្ដូរជីវិតខ្ញុំពីដំបូងខ្ញុំនិយាយតាមអារម្មណ៍ខ្ញុំពីដំបូងខ្ញុំអត់ពើមមនុស្សឈួតខ្ញុំអត់ចូលចិត្តនិយាយចំទៅខ្ញុំពេលខ្ញុំទៅមន្ទីរពេទ្យខ្ញុំខ្លាចខ្ញុំខ្ពើមគេនិយាយប៉ុន្តែពេលខ្ញុំបានចូលរួមជាមួយបងស្រីក៏បានណែនាំខ្ញុំអំពីអ្វីខ្លះតង្វើអីខ្លះដែលយើងមិនគួរធ្វើពេលខ្ញុំគិតថាបងស្រីធ្វើបានខ្ញុំធ្វើបានដូចគ្នាអញ្ចឹងខ្ញុំតស៊ូខ្លួនឯងខ្ញុំផ្លាស់ប្ដូរជីវិតខ្លួនឯងខ្ញុំឲ្យខ្លួនឯងបានក្លាយទៅជាមនុស្សមួយដែលចូលរួមនៅក្នុងក្រុមដែលពេញលេញដោយមានភាពក្លាហាននិងភាពជឿជាក់និងស្រឡាញ់អ្នកដទៃគ្រប់គ្នាបាទជំរាបសួរខ្ញុំឈ្មោះផាសជាតិមកពីក្រុមសន្តៈហ្វ្រង់សស៊ីស៊ីនៅភូមិម្ដងច្រោះខុំប៉ាស្រុកកំពង់សៀមខេត្តកំពង់ចាមនៅជិតភ្នំស្រីភ្នំប្រុសហើយខ្ញុំចង់និយាយថាក្រុមរបស់ខ្ញុំគឺបង្កើតរយៈពេល10ឆ្នាំហើយ9ឆ្នាំជិត10ឆ្នាំហើយតាំងពីក្រុមសន្តៈហ្វ្រង់តាំងពីក្រុមវនសង់តពលចាប់ដើមថ្មីថ្មីហ្មងហើយអ្នកដែលបង្កើតគឺមានមីងច័ន្ទហើយនិងលោកគ្រូផាន់បូរ៉ាជាមួយនឹងបងស្រីរស់បាទនៅក្នុងក្រុមសន្តៈហ្វ្រង់សអាស៊ីស៊ីនៅក្នុងសន្តៈវនសង់តពលនេះខ្ញុំបានជួយអ្នកក្រីក្របានចុះឲ្យអង្គពួកគាត់ចែកបបរដល់ក្មេងៗហើយជាពិសេសគឺក្រុមរបស់ខ្ញុំគឺអត់ប្រកាន់ប្រឹសអើងចំពោះអ្នកក្រីក្រហើយនៅពេលខ្ញុំចូលទៅក្នុងក្រុមនេះគឺធ្វើឲ្យខ្ញុំមានអារម្មណ៍ថាផ្លាស់ប្ដូរជាខ្លាំងសូម្បីតែមានគ្រោះថ្នាក់ចរាចរណ៍ឬមួយក៏មានការកើតហេតុអីក៏ដោយក៏ពួកខ្ញុំជួយទាំងអស់គ្នាទាំងក្នុងក្រុមខ្ញុំទាំងអស់គ្នាបាទកត្តាដែលធ្វើឲ្យខ្ញុំចូលជំរុញក្នុងក្រុមវ៉ាន់សង់តពលគឺទី1គឺនៅពេលដែលយើងចូលនៅក្នុងក្រុមនេះធ្វើឲ្យយើងផ្លាស់ប្ដូរតាក់ទងនឹងពីការរើសអើងមនុស្សមកចាត់ទុកអ្នកដែលពីការឬមួយក៏អ្នកមានជំងឺដូចជាយើងធម្មតាចាត់ទុកពួកគាត់ដូចជាមនុស្សយើងធម្មតាហើយមួយទៀតយើងធ្វើបន់យើងជួយគេគឺយើងជួយដល់សង្គមជាតិទាំងមូលផងហើយមួយទៀតនោះនៅពេលដែលយើងចូលក្នុងក្រុមនេះយើងមានការសប្បាយរីករាយទាំងអស់ទាំងគ្រប់ផ្នែកតែម្ដងហើយជាចុងក្រោយខ្ញុំសូមផ្ដាំដល់បងប្អូនទាំងអស់ទោះជានៅក្នុងវងសង្ឃតពោក្ដីមិននៅក្នុងវងសង្ឃតពោក្ដីយើងត្រូវជួយចំពោះអ្នកដែលមានបញ្ហាជាពិសេសជនក្រីក្រឲ្យមិនត្រូវរើសអើងមនុស្សដូចគ្នាអរគុណចាជាដំបូងខ្ញុំឈ្មោះផុនសុមេតមកពីសន្តៈហ្វ្រង់ស៊ីស្កូសាវីយេនៅក្រុងស្រីសុភ័ណ្ឌខេត្តបន្ទាយមានជ័យសមាជិកនឹងខ្ញុំទាំងអស់មាន70រូបតែមកចូលរួមកម្មវិធីខួប10ឆ្នាំតែ35រូបទេ
ក្រុមបានសង់នៅពលនៅស្វាយស៊ីសុផុនបង្កើតនៅឆ្នាំ2007នៅស្វាយស៊ីសុផុនក្នុងក្រុមបានសង់នៅពលដែលខ្ញុំចូលរួមអាចជួយខ្ញុំផ្លាស់ប្ដូរជីវិតរបស់ខ្ញុំពីមុនខ្ញុំអត់ដែលបានសោះសួរសុខទុក្ខអ្នកក្រីក្រឬជួយអំណោយអ្នកក្រីក្រឬក្មេងឬកុមារកំព្រាអ្វីទេតែតាំងពីខ្ញុំចូលក្រុមវងសង្ឃនពលមកខ្ញុំបានចូលរួមសកម្មភាពជាច្រើនដែលជួយសង្គមនិងជួយជនក្រីក្រឬក៏កុមារកំព្រាចាជាចុងក្រោយខ្ញុំមានសំណូមពរដល់ក្រុមវងសង្ឃនពលទាំងអស់សូមមកជួយជួយដល់ជនក្រីក្រហើយនិងកុមារកំព្រាចាស់ចរាទាំងអស់ឲ្យគាត់មានសេចក្តីសង្ឃឹមក្នុងជីវិតកុំឲ្យគាត់អស់សង្ឃឹមក្នុងជីវិតឲ្យគាត់តស៊ូក្នុងការរស់នៅរបស់គាត់ចាអរគុណបាទជំរាបសួរទៅស្នេហ៍ជនទាំងអស់ខ្ញុំបាទឈ្មោះធីកំឡាំងជាក្រុមព្រះនាងម៉ារីមកពីព្រះសកុមសៀមរាបក្រុមរបស់ខ្ញុំបាទក៏កើតនៅឆ្នាំ2004រហូតដល់ឥឡូវគឺមានចំនួន10ឆ្នាំហើយហើយខ្ញុំបានផ្ទាល់ជាសមាជិកក្រុមខ្ញុំបានចូលរួមក្រុមនេះចំនួន3ឆ្នាំហើយបាទសម្រាប់ក្រុមវ៉ាន់សិនទពលខ្ញុំស្គាល់តាមរយៈមិត្តភ័ក្តិខ្ញុំម្នាក់ដែលគាត់ហៅខ្ញុំចូលរួមគឺគាត់ជាប្រធានក្រុមផ្ទាល់គាត់ឈ្មោះថាឯកសំណាងសម្រាប់ខ្ញុំសម្រាប់ក្រុមវ៉ាន់សិនទពលគឺផ្លាស់ប្ដូរជីវិតរបស់ខ្ញុំពេលមុនខ្ញុំជាក្រុមសង្ឃៈដែរប៉ុន្តែខ្ញុំគ្រាន់តែចូលរួមសកម្មភាពជាមួយគេគឺគ្រាន់តែទៅដល់កន្លែងដែលយើងត្រូវចែកអំណោយគឺយើងចែកអំណោយប៉ុន្តែសម្រាប់ក្រុមវ៉ាន់សិនទពលអាចផ្លាស់ប្ដូរខ្ញុំគឺមានសកម្មភាពមួយទៀតមិនត្រឹមតែចែកប៉ុណ្ណោះទេគឺយើងចេះសួរសុខទុក្ខគេទៀតអ្វីដែលខ្ញុំស្រឡាញ់ជាងគេនៅក្នុងក្រុមនេះគឺយើងជាសមាជិកទាំងអស់គឺចេះសាមគ្គីគ្នាចេះលើកទឹកចិត្តគ្នាទោះបីយើងពិបាកយើងធ្វើដំណើរវែងឆ្ងាយទៅសួរសុខទុក្ខពិបាកយ៉ាងណាក៏យើងនៅតែលើកទឹកចិត្តគ្នាយើងរមជួបមាយយ៉ាងម៉េចដើម្បីយើងធ្វើដំណើរទៅដល់កន្លែងដែលយើងចង់ទៅដែលយើងចង់សួរសុខទុក្ខសម្រាប់ចុងក្រោយខ្ញុំចង់សំណូមពរឲ្យសមាជិកដែលក្នុងក្រុមទាំងអស់យើងត្រូវតែតស៊ូឡើងដើម្បីសមាគមរបស់យើងដើម្បីអ្នកក្រីក្រដើម្បីក្មេងកំព្រាទាំងអស់បាទសូមអរគុណចាននេះខ្ញុំប៉ានសេរីមាស CSC រាយការណ៍ពីកំពង់សោមសូមអរគុណសូមជម្រាបលា